្ដងនេះសូមនិយាយអំពីតុកអ៊ីវតុកអ៊ីវមានខ្ញុំបំរើរបស់ខ្លួនមកជួយស្រាយចំណងសក់ចេញពីកៅអីតុកអ៊ីវយកត្រាប្រចាំស្រុកនាំស្ម័គ្របពួករបស់ខ្លួនចេញពីស្រុកអិនហកួនធ្វើដំណើរឆ្ពោះទៅស្រុកតេងជីវទៅដល់ស្រុកតេងជីវតុកអ៊ីវយកសេចក្តីនេះទៅប្រាប់មេស្រុកតេងជីវដែលជាស្រុកធំឲ្យមេស្រុកតេងជីវចេញសេចក្តីប្រកាសទៅគ្រប់ស្រុកផ្សេងៗឲ្យតាមចាប់ឡៅពីគួនអ៊ូទៀវហ៊ុយ3អ្នកបងប្អូនដែលបានធ្វើបាបតុកអ៊ីវដែលជាអ្នកតំណាងផ្នែកត្រជៀករបស់ព្រះរាជាម្ដងនេះតុកអ៊ីវឲ្យគេចេញសេចក្តីប្រកាសចាប់ខ្លួនតែម្ដងចំណែកឡៅពីពេលធ្វើដំណើរមកដល់ពាក់កណ្ដាលផ្លូវបានដឹងដំណឹងថាមេស្រុកតេងជីវចេញសេចក្តីប្រកាសតាមចាប់ពួកខ្លួនគិតថាបើពួកខ្លួនធ្វើដំណើរទៅស្រុកទុនគួនភ្លាមនោះឃើញថាមិនទាន់កាលឡើយច្បាស់ជាត្រូវគេចាប់ខ្លួនពាក់កណ្ដាលផ្លូវជាមិនខានឡៅពីដឹងថាឡៅកេងដែលជាមេស្រុកតៃជីវជាអ្នកមាននាមត្រកូលដូចខ្លួនក៏គិតថាចង់ទៅនៅជាមួយឡៅកេងឃើញថានឹងអាចផុតពីគ្រោះថ្នាក់បានឡៅពីគិតរួចហើយក៏នាំគួនអ៊ូទៀវហ៊ុយនិងស្ម័គ្របពួកចូលទៅរកឡៅកេងនៅស្រុកតៃជីវហើយនិយាយប្រាប់សេចក្តីផ្សេងៗដែលបានកើតឡើងឲ្យស្ដាប់ឡៅកេងបានទទួលសេចក្តីប្រកាសរបស់មេស្រុកតេងជីវដែលផ្ញើមកឲ្យខ្លួនឲ្យចាប់ឡៅពីខ្លួនក៏ដឹងតែក្រោយពេលបានស្ដាប់សេចក្តីដែលឡៅពីនិយាយប្រាប់ដូច្នេះក៏កើតចិត្តអាណិតឡៅពីនិងដោយមានខ្សែត្រកូលជាមួយគ្នាជាញាតិវងផងនោះទើបជួយការពារសុវត្ថិភាពឡៅពីគួនអ៊ូនិងទៀវហ៊ុយតែម្ដងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះគឺថាឡៅពីគួនអ៊ូទៀវហ៊ុយរត់បះដៃបះជើងទៅជ្រកពួននៅស្រុកតៃជីវទៅពឹងបារមីឡៅកេងមេស្រុកដែលមានខ្សែត្រកូលដូចគ្នាល្មមអាចរកច្រកគេចចេញពីភ័យបានគឺមេស្រុកតៃជីវបានជួយការពារហើយទើបអាចរួចផុតពីគ្រោះភ័យនេះម្ដងនេះសូមនិយាយអំពីហេតុការណ៍នៅឯរាជធានីវិញម្ដងនៅឯរាជធានីខន្ធីទាំង10នាក់ដែលព្រះចៅលិនទេប្រោះប្រណីនោះព្រះចៅលិនទេកាន់តែប្រោះប្រណីទ្វេឡើងឲ្យខន្ធីទាំង10នាក់នោះคล้ายជាមនុស្សចំណិតចង់ថាអ្វីចង់ធ្វើអ្វីស្រេចតែចិត្តទៀវតុងទៀវយៀងខន្ធី2អ្នកនេះបានប្រើអ្នកច្បាប់2អ្នកទៅបើកសាវនាការលើមន្ត្រី
និងទាហានទាំងពួងដែលបានទៅចេញច្បាំងនិងពួកចៅចងកន្សែងលឿងថាបើនរណាធ្វើសង្គ្រាមមានមាសមានប្រាក់គឺត្រូវយកទៅថ្វាយចៅហ្វាយរបស់ខ្លួនមុននេះគឺមានន័យថាត្រូវយកទៅឲ្យទៀវតុងទៀវយាងជាមុនដោយសារការចេញច្បាំងនេះពេលច្បាំងឈ្នះតំបន់ណាស្រុកណាហើយតែងតែរឹបអូសយកទ្រព្យសម្បត្តិមាសប្រាក់មកធ្វើជារបស់ខ្លួនគឺបែបនេះហើយគឺត្រូវទាចម្រិតគ្នាតតគ្នាបែបនេះពួកអ្នកច្បាប់នាំគ្នាទៅប្រាប់បែបនេះឆាវឆាវតែម្ដងហើយនិយាយបន្តទៀតថាចៅហ្វាយរបស់យើងនេះគឺសំដៅលើទៀវតុងទៀវយាងខន្ធីដែលមានអំណាចធំនោះណាចៅហ្វាយរបស់យើងនឹងក្រាបទូលគុណសម្បត្តិរបស់អស់លោកបើនរណាពុំព្រមសូកមាសប្រាក់ឲ្យចៅហ្វាយយើងទេចៅហ្វាយយើងក៏នឹងទៅក្រាបទូលដូចគ្នាតែនឹងក្រាបទូលឲ្យដកចេញពីតំណែងមន្ត្រីបាទនេះអ្នកទាំងពីរអ្នកនេះគឺមកនិយាយត្រង់ត្រង់តែម្ដងចំណែកឯហុងហ៊ូកូជូហ៊ីដែលជាមន្ត្រីធំជូហ៊ីនេះគឺឡៅពីធ្លាប់ទៅជួយច្បាំងកំចាត់ពួកចោចងកន្សែងលឿងគឺហុងហ៊ូកូជូហ៊ីពុំបានធ្វើតាមសម្ដីអ្នកច្បាប់ទាំងពីរនោះឡើយទៀវតុងទៀវយាងក៏ធ្វើតាមសម្ដីរបស់ខ្លួនមែនទែនបើមិនដូច្នោះទេគេនឹងមិនខ្លាចអំណាចរបស់ខ្លួនឡើយឬខ្លាចគេថាមានអំណាចហើយពុំប្រើអំណាចរបស់ខ្លួនតែការធ្វើបែបនេះជាការប្រើអំណាចខុសឬត្រូវដោយប្រការណានោះវាអាស្រ័យលើការពេញចិត្តរបស់អ្នកមានអំណាចទៀវតុងទៀវយាងខន្ធីមានអំណាចក៏ទៅក្រាបទូលញុះញង់ព្រះចៅលិនទេឲ្យដកតំណែងហុងហ៊ូកូជូហ៊ីចេញពីតំណែងនេះណែមិនថាខុសឬត្រូវក៏ដោយចុះក្រាបទូលចោតប្រកាន់ហើយក៏ហើយតែម្ដងព្រះចៅលិនទេក៏ជឿតាមហើយធ្វើតាមដកតំណែងអ្នកទាំងពីររួចតែងតាំងទៀវតុងនិងទៀវយាងឲ្យឡើងកាន់តំណែងជាហុងហ៊ូកូជំនួសតែម្ដងរីឯខន្ធី8អ្នកផ្សេងទៀតក៏ត្រូវបានដំឡើងតំណែងជាមន្ត្រីធំមួយកម្រិតទៀតដែរឥឡូវនេះពេលដែលកិច្ចការនគរខ្លាយទៅជាបែបនេះកិច្ចការរាជការក្នុងនគរក៏កើតភាពច្របូកច្របល់ប្រជារាស្ត្រទាំងឡាយត្រូវទទួលរងនៅសេចក្តីក្តៅក្រហាយជាគ្រោះកម្មយ៉ាងជាក់ច្បាស់បាទហេតុការក្នុងរាជធានីកើតឡើងបែបនេះប្រទេសជាតិកើតឡើងបញ្ហាបែបនេះហើយម្ដងនេះសូមនិយាយអំពីឃូសេងដែលជាចៅចងកន្សែងលឿងដែលនៅសេះសល់វិញម្ដងគឺការសម្លាប់ពួកចៅមិនទាន់អស់ទេពួកចៅមានដល់ទៅរាប់សិបម៉ឺនបែបនេះឃូសេងនេះគេចមកនៅស្រុកទៀងសា
បានមកបញ្ចុះបញ្ចូលបបួលស្ម័គ្របពួករួបរួមគ្នាជាថ្មីម្ដងទៀតឃូសេងបើកយុទ្ធនាការវាយប្លន់អាណាប្រជានុរាស្ត្ររាប់សិបទីកន្លែងរាប់សិបភូមិគឺពុំមាននរណាម្នាក់ទប់ទល់ឬចាប់ខ្លួនឡើយទៀវគីទៀវសុនជាចោមានត្រកូលទៀវដែលនៅសេះសល់អ្នកទាំងពីរនេះមានត្រកូលដូចទៀវកុកទៀវពោទៀវលៀងដែលបានស្លាប់ហើយនោះគឺមានត្រកូលទៀវដូចគ្នាទៀវគីទៀវសុនជាអ្នករស់នៅស្រុកជីឡុងប្រមូលស្ម័គ្របពួកបានហើយក៏គិតចង់ក្បត់ម្ដងទៀតម្ដងនេះទៀវគីតាំងខ្លួនជាស្ដេចតែម្ដងហើយតែងតាំងទៀវសុនជាសេនាបតីបាទនេះគឺថាពេលនគរច្របូកច្បល់បែបនេះហើយស្រុកទូចធំចង់ធ្វើអ្វីគឺធ្វើតាមអំពើចិត្តបានមានការតាំងខ្លួនឡើងធ្វើជាស្ដេចប្រព្រឹត្តអំពើក្បត់ផ្សេងផ្សេងពេលស្រុកផ្សេងផ្សេងដឹងដំណឹងនេះក៏ធ្វើរបាយការណ៍ទៅរាជធានីជាច្រើនដងរបាយការណ៍ដែលផ្ញើទៅនោះត្រូវឆ្លងកាត់ខន្ធីជាមុនសិនខន្ធីទាំង10នាក់នោះលាក់ព័ត៌មានពុំបានយកសេចក្តីនេះទៅក្រាបទូលព្រះចៅលិនទេឲ្យទ្រង់ជ្រាបឡើយលុះដល់ថ្ងៃមួយព្រះចៅលិនទេទ្រង់ចេញទៅប្រពាសសួនផ្ការៀបចំជប់លៀងនៅទីនោះខន្ធីទាំង10នាក់នោះចូលរួមផឹកសុរាជាមួយដែរឡៅតូព្រះភីលៀងព្រះចៅលិនទេដឹងថាពេលនេះនគរកើតភាពច្របូកច្របល់ដោយសារតែពួកចៅវាមកប្រមូលផ្ដុំគ្នាជាក្រុមជាបកជាពួកបង្កើតចលនាក្បត់ម្ដងទៀតក៏កើតក្តីបារម្ភឡៅតូព្រះភីលៀងបានដឹងរឿងនេះច្បាស់តែព្រះចៅលិនទេពុំបានដឹងឡើយឡៅតូដឹងស្ថានភាពនគរហើយក៏ចូលទៅក្នុងសួនផ្កាក្នុងគោលបំណងទៅក្រាបទូលព្រះចៅលិនទេព្រះចៅលិនទេឃើញឡៅតូដើរចូលមកក៏ត្រាស់សួរថាឡៅតូឯងធ្វើមុខស្លក់ស្លុតបែបនេះមានរឿងអ្វីកើតឡើងមែនទេឡៅតូក៏ក្រាបទូលថាព្រះអង្គមិនដឹងទេឬឥឡូវនេះបណ្ដាស្រុកទាំងពួងកើតចលាចលទៀតហើយនគរកើតគ្រោះធំទៅហើយព្រះអង្គនៅមកសោយសុខសម្រានយ៉ាងសប្បាយរីករាយបែបនេះកើតដែរឬព្រះចៅលិនទេក៏ត្រាស់ថាបណ្ដាស្រុកទាំងពួងកើតចលាចលយើងបានបញ្ជូនកងទ័ពទៅបង្ក្រាបឲ្យរៀបទៀបអស់ហើយហេតុដូចម្ដេចបានជាអ្នកមកនិយាយដូច្នេះទៀតឡៅតូក៏ក្រាបទូលថាបណ្ដាស្រុកទាំងពួងដែលកើតចលាចលម្ដងនេះគឺដោយសារខន្ធីទាំង10នាក់នេះពួកខន្ធីទាំង10នាក់បានឮដូច្នោះក៏ភិតភ័យធ្វើជាចូលទៅមុខព្រះទីនាំងបង្កើតឧបាយកលដោះមួកទុក
ស្រែកទ្រហោយំហើយទូលថាមន្ត្រីតូចធំទាំងពួងឃើញថាព្រះអង្គស្រឡាញ់ប្រុសប្រណីពួកយើងខ្ញុំពួកខ្ញុំម្ចាស់ធ្វើការដោយសុចរិតមន្ត្រីទាំងពួងរួមទាំងឡៅតូផងមានចិត្តច្រណែននឹងពួកខ្ញុំម្ចាស់ទោះពួកខ្ញុំម្ចាស់ខិតខំសាងគុណសម្បត្តិដើម្បីតបស្នងគុណព្រះអង្គយ៉ាងណាក៏ពុំអាចរួចជីវិតពីការច្រណែននន្ទាពីសំណាក់មន្ត្រីទាំងអស់នោះឡើយពួកខ្ញុំម្ចាស់សូមលាលែងពីតំណែងដើម្បីកុំឲ្យគេច្រណែននឹងអាចរួចផុតពីការព្យាបាទជីវិតផបានផងទ្រព្យសម្បត្តិទាំងអស់របស់ពួកខ្ញុំម្ចាស់ពួកខ្ញុំម្ចាស់សូមថ្វាយព្រះអង្គឲ្យព្រះអង្គយកទៅថ្វាយដល់ពួកពលទាហានទាំងពួងហើយពួកខ្ញុំម្ចាស់សូមក្រាបបង្គំលាព្រះអង្គទៅធ្វើស្រែចម្ការចិញ្ចឹមជីវិតវិញហើយព្រះចៅលិនទេបានស្ដាប់ពួកខន្ធីក្រាបទូលដូច្នេះក៏ងាកទៅខឹងហើយត្រាស់ថាឡៅតូអ្នកជាភីលៀងនៅផ្ទះរបស់អ្នករមែងមានមនុស្សចំណិតនៅចាំបម្រើហើយខ្លួនយើងគឺជាម្ចាស់ផែនដីមានមនុស្សចំណិតនៅចាំបម្រើបែបនេះគឺជារឿងធម្មតាចំណែកឯងមកនិយាយចាក់រុកឲ្យយើងកើតការបែកបាក់គ្នាបែបនេះពាក្យដែលថាកតញ្ញូនោះពុំមាននៅក្នុងខ្លួនរបស់ឯងឡើយព្រះរាជាត្រាស់បែបនេះក៏ចេញបញ្ជាឲ្យប៊ូស៊ូទាហានខាងឆ្វេងគឺទាហានប្រចាំវាំងចាប់ខ្លួនឡៅតូយកទៅសម្លាប់ចោលទាហានប្រចាំវាំងក៏អូសឡៅតូចេញទៅសម្លាប់ចោលឡៅតូស្រែកចំអកឲ្យព្រះរាជាថាកាលដែលព្រះអង្គចេញបញ្ជាឲ្យគេសម្លាប់ខ្ញុំម្ចាស់ខ្ញុំម្ចាស់រកស្ដាយជីវិតពុំមានឡើយខ្ញុំម្ចាស់គិតសោកស្ដាយរាជសម្បត្តិរបស់ព្រះចៅហាន់កូជូដែលបានកសាងតាំងពីដើមមករហូតមកដល់ឥឡូវនេះបានគម្រប់400ឆ្នាំហើយនគរពុំដែលមានចលាចលឡើយតែលើកនេះនគរជួបគ្រោះធំហើយឡៅតូពោដូច្នេះប៊ូស៊ូក៏នាំខ្លួនឡៅតូទៅកាន់ទីពេជ្ឈឃាតលើកដាវបំរុងនឹងសម្លាប់ពេលនោះតាន់តាំងក៏បានមកដល់តាន់តាំងឃើញដូច្នោះក៏ស្រែកហាមឃាត់ថាកុំអាលសម្លាប់អីយើងទៅក្រាបទូលព្រះចៅលិនទេឲ្យដឹងខុសត្រូវជាមុនសិនបន្ទាប់មកតាន់តាំងក៏ដើរសំដៅទៅសួនផ្កាតាន់តាំងម្នាក់នេះជាមន្ត្រីធំមានសិទ្ធចេញចូលព្រះរាជវាំងគឺមានសិទ្ធទូលរាជកិច្ចបានគ្រប់ពេលវេលាតាន់តាំងដើរចូលទៅឯសួនផ្កាព្រោះដឹងថាព្រះចៅលិនទេកំពុងទៅកំសាន្តក្នុងសួនផ្កាតាន់តាំងក្រាបទូលព្រះចៅលិនទេថាឡៅតូជាព្រះភីលៀងបានទំនុកបំរុងអប់រំព្រះអង្គតាំងពីតូចមកតើឡៅតូប្រព្រឹត្តកំហុសអ្វីទើបបានជាព្រះអង្គចេញបញ្ជាឲ្យគេប្រហារជីវិតដូច្នេះព្រះចៅលិនទេបានស្ដាប់
តន្តំមកក្រាបទូលសួរដូច្នេះហើយក៏ត្រាស់ថាឡៅតូជាមន្ត្រីធំតែគ្មានបញ្ញាយករឿងពំពិតមកនិយាយញុះញង់ថ្កល់ទោសខន្ធីទាំង10នាក់ដែលជាមន្ត្រីធំហើយឡៅតូនេះប្រហើនចំពោះយើងណាស់តន្តំក៏ក្រាបទូលថាមន្ត្រីទុច្ចធំរួមទាំងអាណាប្រជានុរាស្ត្រទូទាំងនគរកំពុងតែជួបទុក្ខលំបាកមានចិត្តស្អប់ចង់ស៊ីសាច់ខន្ធីទាំង10នេះអ្នកនេះយ៉ាងខ្លាំងតែព្រះអង្គបែរជាមានព្រះទ័យស្រឡាញ់ខន្ធីទាំង10អ្នកនេះទៅវិញខន្ធីទាំង10អ្នកនេះគ្មានគុណសម្បត្តិអ្វីសោះឡើយការដែលព្រះអង្គតែងតាំងពួកគេឲ្យធ្វើជាមន្ត្រីធំបែបនេះជាការពុំគួរឡើយម្យ៉ាងវិញទៀតហងស៊ីខន្ធីក៏គិតក្បត់បន្លំខ្លួនជាគិញសម្ងាត់ចុះចូលជាមួយពួកចៅចងកន្សែងលឿងមានអ្នកមកក្រាបទូលព្រះអង្គតែព្រះអង្គពុំព្រមជម្រះក្តីនេះឲ្យឃើញខុសត្រូវឡើយព្រះអង្គនៅសំងំស្ងៀមបែបនេះមិនខ្លាចរាជសម្បត្តិកើតអន្តរាយទេឬព្រះចៅលិនទេក៏ត្រាស់ថាអ្នកដែលមកក្រាបទូលថាហងស៊ីជាមនុស្សក្បត់នោះយើងរកភស្តុតាងពុំឃើញឡើយហើយខន្ធីទាំង10អ្នកនេះយើងចិញ្ចឹមថែរក្សាមកបានយ៉ាងល្អបើហងស៊ីក្បត់យើងមែនខន្ធី9អ្នកផ្សេងទៀតក៏ពុំអាចក្បត់យើងបានឡើយទោះជាយ៉ាងណាក៏នៅតែមានអ្នកស្មោះត្រង់នឹងយើងម្នាក់ឬ2អ្នកអ្នកស្មោះនោះគេច្បាស់ជាយកសេចក្តីនេះមកប្រាប់យើងជាពំខានព្រះចៅលិនទេនៅមានប្រតិបែបនេះទៀតតន្តំឃើញថាព្រះចៅលិនទេស្រឡាញ់ខន្ធី10អ្នកយ៉ាងស្អិតរមួតបែបនេះក៏គិតថាទោះជាខំប្រឹងនិយាយបញ្យលបន្ថែមក៏ពុំបានផលដែរតន្តំមានចិត្តគុំគួនក្នុងចិត្តជាខ្លាំងតែពុំដឹងជាត្រូវធ្វើដូចម្តេចទើបក្រោកឡើងរត់វឹងយកក្បាលទៅជល់នឹងជ្រុងសសរនៅក្បែរនោះបែកក្បាលហូរឈាមរហាមព្រះចៅលិនទេទ្រង់ព្រះពិរោធជាខ្លាំងចេញបញ្ជាឲ្យប៊ូស៊ូទៅហានឆ្វេងនាំខ្លួនតន្តំនិងឡៅតូទៅសម្លាប់ចោលតែមួយសន្ទុះក្រោយមកព្រះចៅលិនទេបដូរព្រះទ័យចេញបញ្ជាឲ្យយកតន្តំនិងឡៅតូទៅដាក់ឃុំវិញលុះដល់វេលាប្រលប់ខន្ធីទាំង10អ្នកនោះបានមកប្រជុំគ្នាហើយហៅមេគុកមកបញ្ជាថាពេលពាក់កណ្ដាលអាត្រៀតយប់នេះឯងឆាប់ទៅធ្វើឃាតតន្តំនិងឡៅតូអ្នកទោសទាំងពីរដែលនៅក្នុងគុកនោះឲ្យបានមេគុកក៏ធ្វើតាមបញ្ជាខន្ធីទាំង10អ្នកនោះតន្តំនិងឡៅតូដែលជាអ្នកទោសនោះគឺបានស្លាប់ទៅហើយខន្ធីទាំង10អ្នកក៏ចាប់ផ្ដើមសរសេរសម្បត្តិផ្ញើទៅសុនគៀនឲ្យសុនគៀនទៅធ្វើជាមេស្រុកទៀងសាខន្ធីទាំង10អ្នកសរសេររាជសារតាមទំនឹងចិត្តខ្លួន
លួចបន្លំរាជសារដោយខ្លួនឯងចេញបញ្ជាដោយខ្លួនឯងចេញបញ្ជាឲ្យសុនគៀនទៅបង្ក្រាបឃូសេងដែលជាមេចៅឲ្យរៀបទៀបព្រោះខន្ធីទាំង10នាក់ដឹងរឿងឃូសេងបង្កចលាចលស្រាប់ទៅហើយគ្រាន់តែពុំបានក្រាបទូលព្រះចៅលិនទេឲ្យជ្រាបចង់ចាត់ការដោះស្រាយដោយខ្លួនឯងធ្វើដោយខ្លួនឯងគ្រប់គ្រងនគរដោយខ្លួនឯងចេញបញ្ជាដោយខ្លួនឯងចំណែកសុនគៀនពេលទទួលសារដឹងសេចក្តីអស់ហើយក៏លើកទ័ពទៅបង្ក្រាបពួកចោរបង្ក្រាបហើយក៏សរសេររបាយការណ៍មកប្រាប់ព្រះចៅលិនទេព្រះចៅលិនទេទ្រង់ជ្រាបទ្រង់មានព្រះតម្រិះថាសុនគៀននេះមានគុណសម្បត្តិធំស្រុកកង្ហែជាស្រុកធំយើងចេញរាជបញ្ជាឲ្យតែងតាំងសុនគៀនទៅធ្វើជាមេស្រុកកង្ហែឡៅងីទៅធ្វើជាមេស្រុកអ៊ីជីវឲ្យលើកទ័ពទៅវាយទៀវគីទៀវសុនមេចៅចងកន្សែងលឿងដែលនៅសេះសល់គឺដោយសារទៀវគីតាំងខ្លួនជាស្ដេចឲ្យឡៅងីនឹងលើកទ័ពទៅវាយទៀវគីទៀវសុនដែលតាំងមូលដ្ឋានទ័ពនៅឯស្រុកជីឡុងដងនេះសូមនិយាយអំពីឡៅកេងឡៅកេងដឹងរាជបញ្ជាថាឡៅងីត្រូវទៅច្បាំងបង្ក្រាបទៀវគីទៀវសុនឡៅកេងដែលយកឡៅពីគួនអ៊ូទៀវហ៊ុយមកជាមួយនេះបានសរសេរសម្បត្តិឲ្យឡៅពីកាន់សម្បត្តិទៅរកឡៅងីសម្បត្តិនោះមានខ្លឹមសារថាឡៅកេងឡៅពីនឹងរូបខ្ញុំឡៅងីជាមនុស្សខ្សែត្រកូលតែមួយចង់សុំឲ្យឡៅពីទៅធ្វើសឹកជាមួយលោកឡៅងីទទួលសម្បត្តិបានហើយក៏ត្រេកអរពេលបានឡៅពីគួនអ៊ូទៀវហ៊ុយមកហើយក៏ចាត់ចែងទីហានទាំងពួងតែងតាំងឲ្យឡៅពីធ្វើជាមេតបហើយលើកតបទៅស្រុកយីឡុងឡៅងីឲ្យឡៅពីបោតបវាយចូលស្រុកយីឡុងយ៉ាងពេញទំហឹងទីហានទាំងសងខាងកាប់សម្លាប់គ្នាយ៉ាងសាហាវឡៅពីឈរជើងនៅទីនោះអស់រយៈពេលជាច្រើនថ្ងៃរីឯទៀវសុនវិញមានចិត្តកាចសាហាវព្រៃផ្សៃណាស់ពួកបាវបំរើទាំងឡាយមានចិត្តគុំគួននឹងទៀវសុនយ៉ាងខ្លាំងលុះដល់វេលាកណ្ដាលយប់ទៀវសុនកំពុងដេកលក់ទីហ៊ានស្និទ្ធនឹងទៀវសុនតែមានចិត្តស្អប់បានលបលួចសម្លាប់ទៀវសុន
កាត់ក្បាលទៀវសុនព្រមទាំងនាំបណ្ដាស្ម័គ្របពពួកដទៃទៀតចេញមករកឡាវពីចំណែកទៀវគីដែលតាំងខ្លួនជាស្ដេចពេលដឹងថាទៀវសុនត្រូវគេសម្លាប់ចោលទេហ៊ានទាំងពួងកើតចិត្តក្បត់នឹងខ្លួនជាច្រើនហើយកងស្ទប់សត្រូវដែលកំពុងឡោមព័ទ្ធក៏មានច្រើនបែបនេះទល់គំនិតនៅទីបំផុតពុំដឹងជាត្រូវធ្វើដូចម្តេចក៏យកដាវអាកខ្លួនឯងសម្លាប់ខ្លួនតែម្ដងពេលនេះការចេញបង្ក្រាបមេចោលខ្សែត្រកូលទៀវដែលនៅសេះសល់ទទួលបានជោគជ័យដោយងាយមេចោលត្រូវគ្នាឯងលួចធ្វើឃាតមេចោលម្នាក់អាកខ្លួនឯងប្រជារាស្ត្រនៅស្រុកយីឡុងបានទទួលនៅសេចក្តីសុខឡើងវិញបន្ទាប់ពីឡៅងីទទួលបញ្ជាទៅបង្ក្រាបទៀវងីទៀវសុនបានជោគជ័យហើយឡៅងីចេញរបាយការណ៍រៀបរាប់អំពីគុណសម្បត្តិរបស់ឡៅពីទៅក្រាបទូលព្រះចៅលិនទេឲ្យទ្រង់បានជ្រាបព្រះចៅលិនទេទ្រង់ជ្រាបហើយក៏ត្រាស់ថាឡៅពីកាលគ្រាដែលយើងឲ្យទៅធ្វើជាមេស្រុកអិនហកួនបានប្រព្រឹត្តកំហុសវាយធ្វើបាបតុកអ៊ីវឥឡូវនេះបានសាងគុណសម្បត្តិអាចលុបលាងទោសចាស់បានយើងឲ្យទៅគ្រប់គ្រងភូមិហែពិតដែលនៅក្បែរច្រកព្រំដែនចំណែកកងសុនចាងដែលជាមិត្តចាស់របស់ឡៅពីបានក្រាបទូលថាឡៅពីម្នាក់នេះធ្លាប់មានគុណសម្បត្តិតែទោះជាយ៉ាងណាក៏ដោយឥឡូវនេះបានសាងគុណសម្បត្តិម្ដងទៀតចំណែកទោសកំហុសពីមុនសូមព្រះអង្គទ្រង់លើកលែងទោសឲ្យឡៅពីនេះជាព្រះមហាករុណាធិគុណណាស់ខ្ញុំព្រះករុណាសូមស្នើឲ្យឡៅពីម្នាក់នេះទៅធ្វើជាមេស្រុកភិងងុនគួនផងចុះម្ដងនេះឡៅពីបានកងសំចាងជួយនិយាយព្រះចៅលិនទេទ្រង់យល់ព្រមគឺឡៅពីបានទៅគ្រប់គ្រងស្រុកភិងងុនគួនស្រុកភិងងុនគួនជាស្រុកធំបន្តិចមានទាហានច្រើនស្បៀងអាហារក៏បរិបូរឡៅពីមានកម្លាំងចិត្តជាងមុនឡៅពីជាមនុស្សមានចិត្តទូលាយនិងចេះស្រឡាញ់ទំនុកបំរុងអាណាប្រជានុរាស្ត្រចំណែកខាងព្រះចៅលិនទេក៏ឲ្យឡៅងីដែលមានគុណសម្បត្តិដូចគ្នាមកធ្វើជាមេតបនៅរាជធានីព្រះចៅលិនទេមានអគ្គមហេសីមួយព្រះអង្គព្រះនាមនាងហូហៅមានព្រះរាជបុត្រមួយអង្គព្រះនាមហុងជូពៀនហើយព្រះអង្គក៏មានស្នំឯកមួយអង្គទៀតគឺនាងអង្គប៊ីយិនមានព្រះរាជបុត្រមួយអង្គដូចគ្នាព្រះនាមហុងជូហៀបរីឯនាងហូហៅវិញមានបងប្រុសម្នាក់ឈ្មោះហូជីនហូជីនម្នាក់នេះព្រះចៅលិនទេតែងតាំងឲ្យធ្វើជាទីប្រឹក្សាព្រះអង្គពេលព្រះចៅលិនទេឡើងសោយរាជ្យបាន6ឆ្នាំនាងហូហៅ
បានធ្វើអំពើហង្សាលើនាងអង្គប៊ីយិននាងហូហៅទម្លាក់កំហុសលើនាងអង្គប៊ីយិនចេញបញ្ជាឲ្យនាំនាងអង្គប៊ីយិនយកទៅសម្លាប់ចោលស្នំឯកត្រូវគេសម្លាប់ចោលតែព្រះរាជបុត្រនៅរស់នាងតាំងថៃហៅព្រះមេដាព្រះនាងហូហៅយកហង្សជូហៀបដែលជាចៅទៅចិញ្ចឹមហង្សជូហៀបជាអរោះដែលកើតចេញពីនាងអង្គប៊ីយិនដែលជាស្នំឯកនាងតាំងថៃហៅដែលជាមេដាបានឡើងទៅនិយាយជាមួយព្រះចៅលែនទេដែលជាព្រះរាជបុត្រថារាជសម្បត្តិនេះសុំទុកឲ្យហង្សជូហៀបវិញនាងតាំងខៃហោសុំរាជសម្បត្តិឲ្យចៅគឺអរោះព្រះចៅលែនទេនេះឯងនាងតាំងខៃហោបានឡើងទៅនិយាយអង្វរព្រះចៅលែនទេជាច្រើនលើកច្រើនសារព្រះចៅលែនទេនៅមានចិត្តស្រឡាញ់ហង្សជូហៀបទោះជាហង្សជូហៀបជាអរោះដែលកើតចេញពីនាងស្នំក៏ដោយដោយនៅមានចិត្តស្រឡាញ់ហង្សជូហៀបនៅមានក្តីអាណិតចំពោះនាងអង្គប៊ីយិនដែលត្រូវព្រះនាងហូហៅរកល្បិចទម្លាក់កំហុសសម្លាប់ចោលរួចទៅហើយនោះព្រះចៅលិនទេនេះក៏ព្រមទទួលតាមសំណើរបស់ព្រះនាងថៃហូហៅដែលជាព្រះមេដាព្រមតែងតាំងហងជូហៀបធ្វើជារាជទាយាទ